តនេតនេដាក់មក trip ទៅកោះរ៉ុងហើយបើអត់តន់ទៅឥឡូវខ្ញុំទៅមុនហើយណានេះគឺជាសកម្មភាពមួយចំនួនដែលធ្វើដំណើរពីភ្នំពេញទៅកាន់កោះរ៉ុងទស្សនៈទាំងអស់ គ្នាម៉ោងម៉ានដែរតែគ្នាម៉ោងម៉ាន អញ្ចឹងកន្លែងហ្នឹងគឺពួកខ្ញុំជុំគ្នាក៏ប៉ុន្តែដោយសារតែយើង late ម៉ោងហើយខ្ញុំសួរថាນັត់គ្នាម៉ោងម៉ានហ្នឹងព្រោះដោយសារតែយើងជជែកគ្នាដំបូងថាម៉ោង4ចេញទៅតែជាក់ស្ដែងម៉ោង4ជាងមិនបានចេញទៅហ៎ Welcome to my vlog. Yay! Welcome to my vlog កំពង់សោម Morning. ចឹងបន្ទាប់ពីខ្ញុំធ្វើតាណាមកស្ទុះមកក៏មកដល់ផ្លូវលបឿនលឿនឆ្ពោះទៅកាន់ក្រុងព្រះសីហនុអញ្ចឹងដំណើរកម្សាន្តរបស់យើងគឺចាប់ផ្ដើមពីភ្នំពេញទៅកាន់ក្រុងព្រះសីហនុហើយបន្តមកទៀតបានទៅកំពង់ផែដើម្បីចម្លងទៅកាន់កោះរ៉ុងតែម្ដងនិយាយថា team នេះអត់ស្ងាត់តាំងពីព្រលឹមទៅហ្មង ជីចំឡានតារាចម្រៀងហ៎និយាយតែអត់ស្ងាត់ទេតាំងពីម៉ោង4រហូតដល់ថ្ងៃហ្មងគឺថាច្រៀងដូចគុំអ៊ីអ្នកចិត្តខាងមកនេះនេះអញ្ចឹងបន្ទាប់ពីច្រៀងហត់ហើយឥឡូវហ្នឹងយើងមកដល់ផ្លូវលបឿនលឿនសម្រាប់ច្រកចាញ់ហើយគឺក្រុងព្រះសីហនុដំណើរកំសាន្តលើកហ្នឹងសមាជិករៀងច្រើនតិច10នាក់ជាងហ៎អញ្ចឹងយើងបែកជាពីរឡានតែយើងត្រូវទៅទីតាំងផែចម្លងហ្នឹងនៅម៉ោង10ជាងអញ្ចឹងព្រលឹមឡើងពេកក៏មកដល់ផ្សារក្រុងព្រះសីហនុហ្នឹងដើម្បីទៅរកអីញ៉ាំសិននិយាយពីថាអើយមកតាំងពីផ្សារស្ងាត់រហូតដល់ផ្សារអ៊ូអហ្មងណា ស្រីម្នាក់ អឺលើក៏បានដែរសាដោយសារតដៃកាមេរ៉ាថ្មីឯងចឹងវារៀងញ៉ៃញ៉ៃតិចបងប្អូនធំមើលតិចណាតែជាមួយ vlog ខ្ញុំបើសិនជាមើលអាចត្រៀមប្រេងក្លាដូចមើលក៏ប្រេងខ្យល់នៅចិត្តចិត្តខ្លួនផងព្រោះអាចនឹងពុលមិនមែនពុលលោកទេពុលរូបភាពហ្មងចឹងបន្ទាប់ពីយើងដើរហ្នឹងគឺដើរមើលទៅលើអីវ៉ាន់ដែលយើងត្រូវទិញវាទៅញ៉ាំនៅកោះបន្តមកទៀតនេះគឺជាសមាជិកមួយចំនួនដែលគាត់ត្រូវអញ្ជើញទៅជាមួយពួកយើងដែរអឺនិយាយពីថាអ៊ូអហឹកហាក់ហ្មងណានិយាយទៅចឹងឥឡូវហ្នឹងខ្ញុំមកដល់កន្លែងខ្ញុំត្រូវញ៉ាំអីឯងព្រោះដោយសារតែយើងដើររៀងយូរដែរអឺខ្ញុំញ៉ាំមីគៀវនេះអូយបងប្អូនឆ្ងាញ់មែនតើនិយាយទៅ ចឹងដល់ពេលពួកយើងញ៉ាំអីរួចក៏នាំគ្នាមករកទិញគ្រឿងសមុទ្រមួយចំនួនដើម្បីចម្អិនហើយយកទៅញ៉ាំនៅកោះមកនិយាយទៅនេះគឺជាមុខរបរឬមួយក៏ជំនាញមួយដែលអាចរកប្រាក់បានពីការជួយសម្រួលទៅដល់ភ្ញៀវដែរហើយវាក៏ជាជម្រើសដ៏ល្អមួយដែរសម្រាប់ពួកយើងព្រោះដោយសារតែទៅលើការចម្អិនពេលខ្លះក៏យើងពិបាកដែរចឹងយើងគ្រាន់តែរើសទៅលើឬមួយក៏អាហារដែលយើងចង់ញ៉ាំយកទៅឲ្យគេចម្អិនចឹងត្រូវគិតតាមតម្លៃតាមនឹងចឹងណាបងប្អូន សំ100ខ្ញុំចាំកូនណាបងកូន Hello, welcome to my vlog. Now we going ឡ to កប៉េប៉េ we going to កំពង់ចម្លង ទេរងធម្មតាហើយឈៀងឈៀង ចឹងដល់ពេលរួចរាល់អស់ហើយក៏ពួកខ្ញុំធ្វើដំណើរមកកាន់កំពង់ផែទេសចរតែម្ដងដើម្បីរៀបចំខ្លួនតដំណើរសែនវែងឆ្ងាយទៅកាន់កោះរ៉ុងបន្តទៀត Now we go out to ថ្ងៃទី1 ក៏រងហើយទៅមើលពុកខែបងប្អូនឥឡូវខ្ញុំដឹកពុកខែទៅបងប្អូនមកដល់វិញខ្ញុំអត់នៅលឿងតែខ្ញុំតែម្ដង អឺឥឡូវនេះខ្ញុំកំពុងតែចូលបន្ទប់ទឹកនៅកំពង់ផែទៅកោះរ៉ុង គឺអ្នកទាំងអស់គ្នាបានជុំទឹកទឹកនៅកំពង់ផែអត់ ខ្ញុំអត់ថាស្នៅហើយព្រោះខ្ញុំបានមក ឥឡូវហ្នឹងយើងមកដល់កន្លែងរងចាំដើម្បីធ្វើដំណើរបន្តទៀតហើយចំពោះម៉ោងដែលយើងត្រូវចេញហ្នឹងគឺនៅម៉ោង10:45នាទីនិយាយទៅម៉ោងរបស់គាត់គឺ strict មែនតើគឺដល់ម៉ោងភ្លាមយើងធ្វើដំណើរចេញទៅភ្លាមហ្មងនិយាយទៅភ្ញៀវទេសចរទាំងជាតិនិងអន្តរជាតិទៅគាត់ជើញទៅច្រើនមែនតើរហូតដល់ថ្នាក់ខាងលើក៏ពេញដែរណាមិនមែនតែពេញខាងក្រោមហ្នឹងឯងហើយរលកហ្នឹងគឺអូយតោះចឹងទស្សនាបន្តទៀតជាមួយនឹងការធ្វើដំណើររបស់ពួកខ្ញុំ កោះរ៉ុង The Land of Smile អូអត់ខុសពីពាក្យហ្នឹងហ្មងណានិយាយទៅស្នាមញញឹមរបស់ប្រជាជនខ្មែរគឺមានមុនមែនការបង្កើតនូវតំណែងល្អៗគឺជាប្រជាប្រិយមួយដែលប្រជាជននៅបរទេសគាត់ចូលចិត្តមែនទែនសម្រាប់សិលធម៌របស់ប្រជាជននៅក្នុងទៅលើការផ្សារភ្ជាប់ជាមួយនឹងស្នាមញញឹមក៏ដូចជាការគោរពទៅលើការលើកដៃសំពះអីហ្នឹងអើយនិយាយទៅខ្ញុំមើលហើយខ្ញុំមានអារម្មណ៍ថាយើងធ្វើអាហ្នឹងឲ្យបានរហូតគឺទេសចរយើងនឹងកើនឡើងជាកម្រិតមែនទែនហ្មង អញ្ចឹងជាបន្តពួកខ្ញុំមកដល់កន្លែងស្នាក់នៅហើយអញ្ចឹងបើសិនជាបងប្អូនចង់ទស្សនានៅ vlog ទី2ឬមួយក៏ EP 2ភាគ2អីហ្នឹងគឺកុំភ្លេចជួយធ្វើការចុច like ចុច share ផងណាដើម្បីជាកម្លាំងចិត្តឲ្យខ្ញុំជម្រាបលា bye.